បាទសួស្តីមួយមួយវណ្ណៈជាងធ្វើក្បាលបូមទឹកបាទនេះជាងរៀបចំចេញទៅមួយឈុតទៀតហើយបាទអឺនេះឈុតឆ្នាំងមួយទឹកកន្លះដង5ម៉ែត្របាទហើយមួយគាត់យកមួយទឹកកន្លះកត្រង់មួយទៀតបាទទៅខាងស្រុកបាណន់ខេត្តបាត់ដំបងបាទអរគុណច្រើនមែនតើបងប្រុសខាងស្រុកបាណន់ខេត្តបាត់ដំបងបាទអឺនេះឆ្នាំងពួកមួយទឹកកន្លះបាទឈុតរបស់គាត់ប្រភេទកកាច់បាទគាត់យកមកឈុតទៅប្រើហើយគាត់ថែមមួយទឹកកន្លះនេះប្រភេទកត្រង់នេះ បាទមកក្របទៀតបាទអញ្ចឹងអរគុណច្រើនមែនតើបងប្រុសបាទសម្រាប់ការជួយចិត្តចិត្តបាទនេះឈុតរបស់គាត់បាទដង5ម៉ែត្រឆ្នាំងមួយទឹកកន្លះកកាច់បាទអានេះក៏ត្រង់ក៏ទិញថែមក្រៅទេបាទអីនេះប្រភេទដុំបលីបាទអញ្ចឹងមួយមួយត្រូវការចង់បានអាចធ្វើការតំណតំណងជិះមកកាន់ភេកវណ្ណៈជាងធ្វើក្បាលបូមទឹកបានមកតាក់ទងតាម Telegram ក៏បានដែរ07គុត8គុត6គុត9គុតបាទហើយបានយើងមានស្តុកច្រើនមួយមួយនេះអត់ឲ្យមួយមួយចាំយូរទេបាទកំងភ្លាមដាក់ភ្លាមអរគុណច្រើន បាទហើយការដឹកជូនយើងធ្វើការដឹកជូនតាមក្រុមហ៊ុន Satio Express បាទអឺឡានក្រុមហ៊ុនវែងបាទឡាន6ម៉ែត្រអញ្ចឹងយើងដឹកដងវែងវែងអីចេញតាមខេត្តនេះស្រួលបាទមួយមួយបាទ។